យន្តឈប់ ដាក់ ម៉ោយ ត្រូវ រថយន្ត កុងតឺន័រ បុក ពី ក្រោយ រង របួស ធ្ងន់ ស្រាល ចំនួន 15 នាក់ រថយន្ត សំយ៉ង 1 គ្រឿង ខណៈ ឈប់ អែប និង ខាង ផ្លូវ ដាក់ អ្នក ដំណើរ ក៏ ត្រូវ រថយន្ត កុងតឺន័រ 1 គ្រឿង បើក បុក ពី ក្រោយ រុញ ធ្លាក់ ក្នុង ប្រឡាយ បណ្ដាល ឲ្យ មនុស្ស ចំនួន 15 នាក់ រង របួស ធ្ងន់ និង ស្រាល ករណី គ្រោះ ថ្នាក់ ចរាចរណ៍ នេះ បង្ក ភាព ភ្ញាក់ ផ្អើល កាល ពី វេលា ម៉ោង 11 ព្រឹក ថ្ងៃ ទី 13 ធ្នូ ម្សិល មិញ នៅ លើ ផ្លូវ ជាតិ លេខ 4 មុខ សាលា ឃុំ ព្រៃ ពូច ស្រុក អង្គ ស្នួរ ខេត្ត កណ្ដាល លោកវរៈស្នេហ៍តោមានសំណាងអធិការនគរបាលស្រុកឲ្យដឹងថាមុនកើតហេតុមានរថយន្ត សំយ៉ង ជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអុយញ៉ុងបានបើកយ៉ាងលឿនជ្រុលបុករថយន្តសំយ៉ុងពីក្រោយពេញទំហឹងអូសទៅផ្ទុបបង្កភ្លើងរួចធ្លាក់ចូលប្រឡាយទឹកបណ្ដាលឲ្យអ្នកធ្វើដំណើរក្នុងរថយន្តសំយ៉ុងរងរបួសធ្ងន់ស្រាលស្រុកទាំងអស់ចំនួន 15 នាក់ក្រោយកើតហេតុប្រជាពលរដ្ឋនៅសម្បត្តិកិច្ចមូលដ្ឋានបានចុះជួយបញ្ជូនអ្នករងរបួសទៅមន្ទីរពេទ្យចំណែកតែកងរថយន្តកុងតឺន័របានបើកទ្វារចុះកិច្ចខ្លួនបាត
ងចាំដោះស្រាយតាមផ្លូវច្បាប់